សង្គមស៊ីវិលគឺជាការផ្សាយរបស់គណៈកម្មាធិការ Conference សហការជាមួយអង្គការសមាគមមិនមែនរដ្ឋាភិបាលមួយចំនួននៅក្នុងព្រះរាជាណាចក្រកម្ពុជាសំឡេងសង្គមស៊ីវិលមានគោលបំណងប្រមូលផ្ដុំមតិយោបល់ទស្សនៈការវិភាគការសង្កេតឃ្លាំមើលនិងផ្ដល់ព័ត៌មាននានាក្នុងការចូលរួមស្ថាបនាសង្គមខ្ញុំធ្លាក់ពីជើងនារីភូមិយើងប្រែមុខមកថ្មីកម្មវិធីស្ត្រីអាចធ្វើបានស្ត្រីតែល្អប្រពៃក៏សារត់អូនទីគ្រីណាំណាមដល់ចិនណាច្បាប់មាននឹងខ្ញុំលីដាជាអ្នកសម្របសម្រួលកម្មវិធីនៅពេលនេះក៏សូមគោរពជម្រាបសួរប្រិមិត្តពុកម៉ែបងប្អូនទាំងអស់ដែលតែងតែតាមដានស្ដាប់និងទស្សនាការផ្សាយសម្លេងសង្គមស៊ីវិលជារៀងរាល់ថ្ងៃតាមរយៈបណ្ដាញសង្គម Facebook Conference ផ្ទាល់កម្មវិធីស្ត្រីអាចធ្វើបានវិលមកជួបប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាសារជាថ្មីដោយកម្មវិធីរបស់យើងគឺតែងតែធ្វើការផ្សាយផ្ទាល់ជារៀងរាល់ថ្ងៃប្រហ័សវេលាម៉ោង4រហូតដល់ម៉ោង5ល្ងាចកម្មវិធីស្ត្រីអាចធ្វើបានរបស់យើងគឺយើងធ្វើឡើងនៅក្នុងគោលបំណងផ្ដល់ឱកាសនិងបង្កើនចំនួនស្ត្រីចូលរួមនៅក្នុងវិស័យនានាជាពិសេសគឺនៅក្នុងវិស័យនយោបាយនិងថ្នាក់សម្រេចចិត្តដើម្បីឈានទៅរកនៅសមភាព gender ហើយសម្រាប់កម្មវិធីស្ត្រីអាចធ្វើបានរបស់យើងក៏យើងតែងតែលើកយកនៅប្រធានបទជាច្រើនដើម្បីមកពិភាក្សាចែកជូនទៅដល់ប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាហើយសម្រាប់ប្រធានបទរបស់យើងនៅថ្ងៃនេះគឺយើងនឹងធ្វើការជជែកអំពីផលប៉ះពាល់នៃអំពើហិង្សាក្នុងគ្រួសារនិងអំពើហិង្សាផ្លូវភេទដោយនៅថ្ងៃនេះយើងមានវត្តមានវាគ្មិនចំនួន2រូបដែលវាគ្មិនទី1នោះគឺលោកអ៊ុំសំអាតដែលជានាយកទទួលបន្ទុកកិច្ចការទូតនៃអង្គការលីកាដូចាជំរាបសួរលោកសំអាតពីចម្ងាយផងចាបាទសូមជម្រាបសួរបាទចាហើយចំណែកវាគ្មិនរបស់យើងមួយរូបទៀតនោះគឺបងសុតពៅសំណាងដែលជាសមាជិកក្រុមប្រឹក្សាយោបល់យុវជននៃអង្គការសហប្រជាជាតិហើយយើងនឹងធ្វើការភ្ជាប់គាត់តាមរយៈប្រព័ន្ធអនឡាញដូចគ្នាជំរាបសួរបងសំណាងពីចម្ងាយចាជំរាបសួរលីដានិងជំរាបសួរលោកគ្រូសំអាតចាអរគុណបាទជំរាបសួរសូមអរគុណនៅវត្តមានវាគ្មិនទាំងពីររូបរបស់យើងនៅថ្ងៃនេះចាដែលបានចំណាយពេលវេលាដ៏មានតម្លៃចូលរួមនៅក្នុងការពិភាក្សាទៅលើប្រធានបទរបស់យើងនៅថ្ងៃនេះហើយនឹងខ្ញុំក៏សូមជម្រាបទៅកាន់ប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាផងដែរប្រសិនបើជាប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាមានជាមតិយោបល់ក៏ដូចជាសំណួរក៏អាចលើកមកចូលរួមជាមួយនឹងកម្មវិធីរបស់យើងបានតាមរយៈការ comment ផ្ទាល់នៅក្នុងការ live ហើយសូមឲ្យរាល់ការបញ្ចេញមតិយោបល់របស់ប្រិមិត្តនិងពុកម៉ែបងប្អូនទាំងអស់គ្នាត្រូវស្ថិតនៅក្នុងក្រមសីលធម៌មិនប៉ះពាល់ដល់បុគ្គលណាម្នាក់ស្ថាប័នណាមួយហើយជាពិសេសគឺអង្គព្រះមហាក្សត្រចា៎ងាកមកកាន់ការពិភាក្សានៅក្នុងប្រធានបទរបស់យើងនៅថ្ងៃនេះដែលយើងនឹងជជែកអំពីផលប៉ះពាល់នៃអំពើហិង្សានៅក្នុងគ្រួសារនិងអំពើហិង្សាផ្លូវភេទនៅពេលនេះយើងនឹងធ្វើការបង្ហាញអំពីបច្ចុប្បន្នភាពនៃការអត្រានៃការកាត់ឡើងអំពើហិង្សានៅក្នុងគ្រួសារចាជាពិសេសហើយនឹងអំពើហិង្សាផ្លូវភេទហ្នឹងហើយយើងក៏ចង់ដឹងដែរថាភាគច្រើនជនរងគ្រោះដែលបណ្ដាលមកពីអំពើហិង្សានេះភាគច្រើនជានរណាហើយយើងនឹងត្រូវធ្វើចូលរួមយ៉ាងដូចម្តេចខ្លះនៅក្នុងការដោះស្រាយនៅបញ្ហាអំពើហិង្សានេះចាយើងនឹងធ្វើការពិភាក្សាជាមួយនឹងវិក្កាមរបស់កិត្តិយសរបស់យើងនៅថ្ងៃនេះទាំងអស់គ្នាចាជាសំណួរដំបូងចាសូមជូនទៅលោកសំអាតចាតកតងទៅនឹងការកត់សម្គាល់របស់លោកសំអាតផ្ទាល់តកតងទៅនឹងស្ថានភាពនៃអំពើហិង្សាចាដែលបានកើតឡើងនាពេលបច្ចុប្បន្ននេះតើមានការវិវត្តគួរឲ្យកត់សម្គាល់យ៉ាងណាថាវាករណីនេះវាមានការកើនឡើងឬក៏ការថយចុះចាសូមជើញបាទសូមអរគុណបាទជាការកត់សម្គាល់របស់អង្គការលីកាដូចំពោះបញ្ហាអំពើហិង្សាក្នុងគ្រួសារឬការ
រំលោភបំពានលើផ្លូវភេទនេះដោយសារតែអង្គការ Liga do យើងធ្វើការតែប្រមាណជា14ខេត្តតែប៉ុណ្ណោះមិនមែនជាទូទាំងប្រទេសកម្ពុជាទេ ចា៎ ប៉ុន្តែយ៉ាងណាក៏ដោយអំពើហិង្សានៅក្នុងគ្រួសារឬការរំលោភបំពានផ្លូវភេទនេះតាមការដែលអង្គការ Liga do ទទួលនៃការសុំពឹងពាក់ជាសេវាអំពីអង្គការ Liga do ទាំងសេវាប្រឹក្សាក៏ដូចជាសេវាផ្នែកច្បាប់និងសេវាផ្សេងៗទៀតហ្នឹងយើងឃើញថានៅតែបន្តកើតឡើងដែលគួរឲ្យមានការព្រួយបារម្ភហើយអ្វីដែលជាការកត់សម្គាល់ខ្លាំងបំផុតរបស់អង្គការ Liga do ដោយថ្មីនេះអង្គការ Liga do បានចេញជារបាយការណ៍ខ្លីមួយដែលនិយាយអំពីការកើនឡើងឬក៏ការបារម្ភទៅលើអំពើហិង្សាក្នុងគ្រួសារនិងការរំលោភបំពានផ្លូវភេទដែលមានការសម្លាប់មនុស្សរហូតទៅដល់146នាក់បើយើងគិតអំពីតាំងពីឆ្នាំ2000រហូតដល់2025ត្រឹមខែ8ហើយបើយើងកត់សម្គាល់ទៅលើអំពើហិង្សាទាំងអស់នេះដែលបណ្ដាលឲ្យមានការស្លាប់នេះគឺហាក់បីដូចជាមានការកើនឡើងតាមតួលេខដែលអង្គការ Liga do ទទួលបានហើយអង្គការ Liga do ជឿថាអាចនឹងមានច្រើនជាងនេះទៀតដោយសារតែអង្គការ Liga do យើងធ្វើការបានត្រឹមតែ14ខេត្តរាជធានីអញ្ចឹងអង្គការ Liga do ជឿថានឹងមានការកើនឡើងច្រើនជាងនេះចំណុចនេះដែលជារឿងមួយដែលយើងមានការព្រួយបារម្ភព្រោះការកើតឡើងហ្នឹងហើយបើសិនជាកលេសទៅលើការស្លាប់យើងឃើញថាស្លាប់អ្នកដែលស្លាប់ហ្នឹងមានតាំងពីអាយុ1ខែបាទរហូតដល់អាយុជាង80ឆ្នាំនៅក្នុងនោះយើងឃើញថាមនុស្សពេញវ័យបាទដែលជាស្ត្រីហ្នឹងគឺក្នុង146ហ្នឹងមាន96នាក់ហើយបរិសុទ្ធ4នាក់ហើយកុមារី27នាក់កុមារា19នាក់បាទនេះជាការកត់សម្គាល់បាទហើយបើយើងមើលទៅលើថាតើអ្វីទៅជាអំពើហិង្សានៅក្នុងគ្រួសារអានោះយើងមើលទៅវាមាន4បានន័យថាអំពើហិង្សាលើផ្លូវកាយអំពើហិង្សាលើផ្លូវភេទអំពើហិង្សាលើផ្លូវចិត្តនិងអំពើហិង្សាផ្នែកសេដ្ឋកិច្ចបាទនេះសរុបមកគឺជាអំពើហិង្សានៅក្នុងគ្រួសារហើយចំណែកមួយទៀតគឺការរំលោភបំពានផ្លូវភេទទៅលើកុមារឬក៏ស្ត្រីបាទ ចាអរគុណច្រើនចាចំណែកបងសំណាងវិញមានជាការកត់សម្គាល់បែបណាដែរជុំវិញស្ថានភាពនៃអំពើហិង្សានេះចាសូមជើញ ពីដំបូងសូមគោរពជំរាបសួរទៅកាន់បងប្អូនមិត្តអ្នកស្ដាប់ទាំងអស់ដែលកំពុងតែតាមដានទស្សនាការ live ផ្ទាល់ពីពេចផ្លូវការរបស់អង្គការ Confrel ហើយក៏ដូចជាជំរាបសួរទៅក្រុមការងារ Confrel និងជាពិសេសទៅលោកគ្រូសម្អាតម្ដងទៀតអរគុណសម្រាប់ការអញ្ជើញខ្ញុំឲ្យបានចូលរួមនៅក្នុងកម្មវិធីនេះហើយជជែកពិភាក្សាទៅលើប្រធានបទដ៏មានសារៈសំខាន់មួយនេះឆ្លើយតបនឹងសំណួរមែនតើពេលដែលលើប្រធានបទអំពើហិង្សាវារឿងដំបូងខ្ញុំចេះតែគិតថាអូតើខ្ញុំសមអត់ក្នុងការមកនិយាយទៅលើប្រធានបទហ្នឹងអញ្ចឹងណាចេះតែគិតដែរប៉ុន្តែបន្ទាប់មកក៏ខ្ញុំគិតថាវាគួរតែដល់ពេលដែលយើងគួរតែនាំគ្នានិយាយប៉ុន្តែអ្នកនឹងគាត់មានអត្តសញ្ញាណ gender បែបណាគាត់គួរតែនាំគ្នានិយាយពីរឿងប្រធានបទអំពើហិង្សានេះសម្រាប់ខ្ញុំយល់ឃើញថាស្ថានភាពអំពើហិង្សានៅក្នុងប្រទេសកម្ពុជាបើទោះបីជាមានការខិតខំប្រឹងប្រែងធ្វើការងារយ៉ាងសស្រាស្រាំពីរដ្ឋាភិបាលមានក្រសួងកិច្ចការនារីក្រសួងពាក់ព័ន្ធពីអង្គការសង្គមស៊ីវិលហើយនិងពីដៃគូអភិវឌ្ឍន៍ផ្សេងៗទៅដោយធ្វើឲ្យជំរុញឲ្យមានការលុបបំបាត់រដ្ឋធម្មនុញ្ញអំពើហិង្សាមកលើស្ត្រីកុមារីនិងអ្នកមានអត្តសញ្ញាណ gender ចម្រុះដទៃទៀតក៏ពិតមែនក៏ប៉ុន្តែស្ថានភាពអំពើហិង្សានៅប្រទេសកម្ពុជានៅតែមានបញ្ហានៅតែមានខ្ញុំគិតថានៅតែមានស្ថានភាពធ្ងន់ធ្ងរនៅឡើយជាក់ស្ដែងអានេះខ្ញុំអត់បានចុះផ្ទាល់ក៏ប៉ុន្តែខ្ញុំបានលើផ្ទាល់ពីសំណាក់មិត្តរបស់ខ្ញុំដែលគាត់បានទៅធ្វើជា data collector អ្នកប្រមូលទិន្នន័យថ្មីនេះទេគាត់ទៅប្រមូលទិន្នន័យស្ដីអំពីប្រធានបទទាក់ទងជាមួយនឹងរឿងស្ត្រីសុវត្ថិភាពហើយនឹងមួយទៀតខ្ញុំភ្លេច
ប៉ុន្តែដឹងតែថាវាមានសំណួរដែលសួរតាក់ទងជាមួយនឹងរឿងអំពើហិង្សាក្នុងគ្រួសារហើយគាត់ចុះទៅធ្វើនៅតាមខេត្តមួយចំនួនដែលជាខេត្តដាច់ស្រយាលដូចជាខេត្តស្ទឹងត្រែងមណ្ឌលគិរីអីជាដើមគាត់បានជម្រាបប្រាប់ខ្ញុំផ្ទាល់ពីព្រោះគាត់ពេលដែលគាត់ពួកយើងធ្វើការជាមួយគ្នាហើយគាត់ពេលដែលគាត់ទៅសម្ភាសផ្ទាល់ជាមួយនឹងក្រុមគោលដៅគាត់ដកអារម្មណ៍ខ្លាំងទៅលើចម្លើយរបស់អ្នកផ្ដល់ចម្លើយរបស់យើងដែលជាក្រុមគោលដៅដែលជាពលរដ្ឋនៅតាមសហគមន៍ទាំងអស់គាត់ថាក្នុងចំណោមស្ត្រី10នាក់ដែលបានឆ្លើយតបនឹងសម្ភាសរបស់គាត់មាន9នាក់ឯងដែលនិយាយថាគាត់ត្រូវបានប្តីវាយចាហើយមានស្ត្រីខ្លះទៀតគាត់និយាយទាំងអួលដើមកនិយាយទាំងចេញទឹកភ្នែកមានស្ត្រីខ្លះទៀតពេលដែលនិយាយហ្នឹងគឺថាពេលដែលមកនិយាយនេះគឺថាដូចថាយើងគឺជាមនុស្សដំបងដែលទៅនិយាយពីយើងគឺជាមនុស្សដំបងដែលទៅសួរនាំពីបញ្ហាអំពើហិង្សាជាមួយគាត់ចឹងដែលវិជាប្រដ្ឋនៅក្នុងសហគមន៍នោះដូចណក់ម្លាយអំពើហិង្សាដូចថាការដែលមានអំពើហិង្សាវាជារឿងធម្មតាការដែលប្តីវាយប្រពន្ធគឺជារឿងធម្មតាអញ្ចឹងណាអញ្ចឹងដូចថាពេលដែលថាគ្រួសារកហ្នឹងត្រូវបានប្តីវាយអញ្ចឹងគាត់អត់ដឹងថាត្រូវទៅនិយាយជាមួយណាគេអញ្ចឹងដល់ពេលមានមនុស្សដែលទៅសួរគាត់ថាសួរពីបញ្ហារឿងហ្នឹងគាត់ដូចថាសប្បាយចិត្តក្នុងការចែកម្លែកពីព្រោះគាត់ដូចបានធូរទ្រូងពេលដែលគាត់ចែកម្លែកទៅដូចថាបានធូរទ្រូងពីបញ្ហាផ្លូវចិត្តរបស់គាត់ហើយសម្រាប់ខ្ញុំឃើញថានៅក្នុងប្រទេសកម្ពុជាយើងសង្គមយើងឥឡូវសិលធម៌ធ្លាក់ចុះហើយខ្ញុំគិតថាហើយនឹងការដឹកនាំប្រទេសរបស់យើងក៏នៅមានកម្រិតខ្លាំងមែនទែនតែទៅជាមួយនឹងសិលធម៌ហ្នឹងជាក់ស្ដែងមានថ្នាក់ដឹកនាំយើងមួយចំនួនក៏បានប្រើពាក្យឬក៏ប្រើពាក្យសម្ដីទាំងឡាយណាក្នុងន័យបង្កទៅជាពាក្យសម្ដីបែបហិង្សាដែលទាំងអស់នេះគឺជាបញ្ហាប្រឈមមែនទែនសម្រាប់ការកើតឡើងនៅអំពើហិង្សានៅក្នុងប្រទេសកម្ពុជាអញ្ចឹងជារួមឆ្លើយតបនឹងសំណួរមួយនេះខ្ញុំគិតថាអំពើហិង្សានៅក្នុងប្រទេសកម្ពុជានៅតែមានច្រើនទម្រង់ច្រើនករណីហើយច្រើនរបៀបទៀតពីព្រោះលើកមុនយើងធ្លាប់លើអំពើហិង្សាផ្លូវកាយផ្លូវអីចឹងណាហើយឥឡូវគឺអាចមានអំពើហិង្សាផ្លូវចិត្តអំពើហិង្សានៅលើបណ្ដាញសង្គមនៅលើ social media ទៀតហើយមួយវិញទៀតអំពើហិង្សាហ្នឹងក៏អាចកើតមានចេញអំពីអ្នកដែលគាត់ប្រព្រឹត្តច្បាប់ដែរហ្នឹងហើយគាត់កាន់ច្បាប់ហ្នឹងហើយអញ្ចឹងសម្រាប់ខ្ញុំអំពើហិង្សានៅកម្ពុជានៅតែមានស្ថានភាពដែលគួរឲ្យព្រួយបារម្ភអរគុណចាបើយើងនិយាយអំពីអំពើហិង្សាក្នុងគ្រួសារអំពើហិង្សាផ្លូវភេទមុនហ្នឹងលោកគ្រូសំអាតក៏បានធ្វើការគូតបញ្ជាក់ដែរតកតងទៅនឹងទម្រង់នៃអំពើហិង្សាដែលគាត់លើកឡើងមកមាន4ប្រភេទហ្នឹងចាសូមការបញ្ជាក់បន្ថែមពីបងសំណាងដែរដោយសារតែជាការកត់សម្គាល់បងឃើញថាអំពើហិង្សាគឺនៅតែកើតមាននៅក្នុងសង្គមប្រទេសកម្ពុជាយើងនៅពេលបច្ចុប្បន្ននេះចាចឹងដឹងថាអំពើហិង្សាទាំងអស់នោះចាកើតឡើងក្រោមរូបភាពចាយ៉ាងដូចម្ដេចខ្លះដែរចាសូមជើញសម្រាប់ខ្ញុំអំពើហិង្សាសប្តាហ៍ថ្ងៃកើតឡើងក្រោមរូបភាពច្រើនហើយដោយលោកគ្រូសំអាតក៏បានលើកឡើងខាងដើមអំពើហិង្សាដែលយើងឃើញថារូបភាពច្រើនជាងគេដែលប្រជាជនយើងក៏លើកពាក្យថាអំពើហិង្សាគឺអំពើហិង្សាក្រោមទម្រង់នៃការប្រើអំពើហិង្សាទៅលើរូបរាងកាយចាកាលពីទម្រង់នៃអំពើហិង្សាការប្រើទៅលើរូបរាងកាយមានអំពើហិង្សាផ្លូវចិត្តហើយអំពើហិង្សាផ្លូវចិត្តនេះវាចេញមកពីច្រើនបែបផែនបញ្ហាមួយដែលនាំឲ្យមានទម្រង់មួយដែលនាំឲ្យមានអំពើហិង្សាផ្លូវចិត្តគឺការដែលមិនបង្រើមិនរាប់រកមិនចាត់ទុកពួកគាត់ចូលទៅក្នុងសហគមន៍ណាមួយដូចថាប្រងើយកន្តើយចំពោះពួកគាត់ណាចាហើយមួយទៀតការប្រើប្រាស់ពាក្យសម្ដីទាំងឡាយណាដែលមិនសមគួរមានករណីជាច្រើននៅលើបណ្ដាញសង្គមយើងសពថ្ងៃដែលគេបានប្រើប្រាស់ពាក្យសម្ដីដែលវាដូចថាម្នាក់គេហៅអង់គ្លេសថា victim blaming ណាមានថាយើងបន្ទោសជនរងគ្រោះនៅពេលដែលម្នាក់ហ្នឹងគាត់មានបញ្ហាហើយប៉ុន្តែយើងនៅបន្តប្រើប្រាស់ពាក្យសម្ដីដល់ទាំងដទៃផ្សេងៗដើម្បីដាក់សម្ពាធទៅលើជនរងគ្រោះដែលវាប៉ះពាល់ធ្ងន់ធ្ងរមែនទែនទៅកាន់ផ្លូវចិត្តរបស់ពួកគាត់អាហ្នឹងគឺជាទម្រង់មួយនៃការប្រាអំពើហិង្សាផ្លូវអំពើហិង្សាផ្លូវចិត្តហើយពីនោះវាមានអំពើហិង្សាផ្នែកសេដ្ឋកិច្ចដែលមានការបង្ខិតបង្ខាំងកុំឲ្យពួកគាត់ទទួលបាននៅហិរញ្ញវត្ថុការចិញ្ចឹមជីវិតអីផ្សេងៗហើយនឹងអំពើហិង្សាដែលទៅមានអ្នកណាគេយកមកនិយាយហ្នឹងគឺអំពើហិង្សាផ្លូវភេទហើយអំពើហិង្សាផ្លូវភេទនេះយើងឃើញមានក
កាត់ឡើងក៏ច្រើនទម្រង់ដែរហើយបើនិយាយអំពីអំពើហិង្សាផ្លូវភេទនៅក្នុងចំណោមដៃគូស្និទ្ធស្នាលយើងឃើញមានច្រើនបាទរយៈចុងក្រោយនេះដៃគូស្និទ្ធស្នាលនេះឧទាហរណ៍គាត់ជាដៃគូស្រឡាញ់គ្នាសង្សារជាអីចឹងណាហ្នឹងហើយអញ្ចឹងមករយៈចុងក្រោយនេះយើងឃើញមានអំពើហិង្សាដោយដៃគូស្និទ្ធស្នាលហើយមួយទៀតក៏អាចកើតមានដោយអំពើហិង្សាផ្លូវភេទរវាងប្តីនិងប្រពន្ធដែរក្នុងករណីដូចជាប្រពន្ធមិនអោយប្តីរួមដំណេកជាមួយអីចឹងទៅហើយប្តីនឹងវាយប្រពន្ធអីជាដើមមែនតើទៅនៅពេលដែលយើងនិយាយអំពីអំពើហិង្សាផ្លូវភេទនៅទីនេះបើយោងតាមរបាយការណ៍មួយរបស់អង្គការក្លាហានគាត់បានបង្ហាញថារបាយការណ៍តាក់ទងជាមួយ consent ណារបាយការណ៍តាក់ទងជាមួយនឹងការព្រមព្រៀងរួមភេទមានស្ត្រីមានអ្នកឆ្លើយតបខ្ញុំភ្លេចចំនួនណាប៉ុន្តែមានអ្នកឆ្លើយតបបទសម្ភាសន៍ប្រហែលជាច្រើនមែនទែនដែលគាត់យល់ថាការរៀបអំពាវពិពាហ៍គឺជាការព្រមព្រៀងរហូតគឺជាការផ្ដល់ការព្រមព្រៀងរៀងរហូតមានន័យថាម៉េចពេលថានៅពេលដែលយើងរៀបអំពាវពិពាហ៍ហើយគឺថាយើងគឺជារបស់គេហើយអញ្ចឹងបើទោះបីជាពេលរួមដំណេកហ្នឹងយើងឈឺយើងអីក៏ដោយគឺយើងអាចប្រកែកបានដែរ like something អញ្ចឹងមានការយល់ឃើញថាអញ្ចឹងមានការយល់ឃើញថានៅអាពាហ៍ពិពាហ៍គឺជាការព្រមព្រៀងដោយអត់មានលក្ខខណ្ឌមែនតើនៅពេលដែលយើងនិយាយអំពីការព្រមព្រៀងបើទោះបីជាគាត់ជាប្តីប្រពន្ធក៏ដោយបើក្នុងករណីនៅពេលដែលប្តីចាប់បង្ខំប្រពន្ធអានឹងក៏ជាករណីរំលោភដែរហើយស្ថិតនៅក្នុងក៏ជាការខុសច្បាប់ក្រមព្រហ្មទណ្ឌផងដែរអញ្ចឹងត្រឡប់មកវិញយើងយល់ឃើញថាអំពើហិង្សានៅក្នុងប្រទេសកម្ពុជាកើតមានច្រើនទម្រង់ហើយមែនទេភាសាខ្ញុំជាអ្នកបដិជនជាស្ត្រីអញ្ចឹងខ្ញុំសូមនិយាយបន្តិចទាក់ទងជាមួយនឹងសហគមន៍របស់ពួកខ្ញុំសហគមន៍របស់ពួកខ្ញុំចំពោះអ្នកដែលគាត់ជាអ្នកបដិជនជាស្ត្រីក៏ដោយអ្នកដែលគាត់ជាអ្នកស្រឡាញ់ភេទដូចគ្នាបរិសុទ្ធបរិសុទ្ធស្ត្រីក៏មានអំពើហិង្សាទាំងអស់នឹងកើតឡើងដែរហើយអំពើហិង្សាទាំងអស់ដែលកើតឡើងនោះភាគច្រើនប៉ះពាល់ទង្គិចខ្លាំងមែនទែនទៅកាន់ផ្លូវចិត្តរបស់ពួកគាត់ជាក់ស្ដែងបើយោងតាមរបាយការណ៍ស្រាវជ្រាវថ្មីដែលគម្រោងរបស់ខ្ញុំដែលខ្ញុំកំពុងកាន់ហ្នឹងខ្ញុំកំពុងដឹកនាំហ្នឹងគម្រោងតាក់ទងជាមួយនឹងសុខភាពផ្លូវចិត្តសម្រាប់សហគមន៍អ្នកស្រឡាញ់ភេទដូចគ្នាយើងស្រាវជ្រាវយើងរកឃើញថាអ្នកស្រឡាញ់ភេទដូចគ្នាប្រមាណជា 89% នៃអ្នកឆ្លើយតបសម្ភាសន៍របស់យើងមានបញ្ហា anxiety បញ្ហាជំងឺថប់បារម្ភណាចាមានបញ្ហាថប់បារម្ភហើយក្នុងនោះមានចំណោមប្រហែលជា35% គាត់ធ្លាប់គិតក្នុងការសម្លាប់ខ្លួនហើយមាន 32% គាត់ឆ្លើយតបថាគាត់ធ្លាប់សម្លាប់ខ្លួនដែរប៉ុន្តែវាអត់ជោគជ័យអញ្ចឹងបញ្ហាទាំងអស់នេះវាកើតឡើងមកពីបញ្ហានានាជាច្រើនក៏វាកើតមានឡើង data ទាំងអស់នេះវាកើតមានចេញដោយសារតែបញ្ហាប្រឈមនៅក្នុងសង្គមទៅលើសហគមន៍អ្នកស្រឡាញ់ភេទដូចគ្នាហើយប៉ុន្តែបញ្ហាមួយដែលវាប៉ះពាល់ឬក៏វាធ្វើឲ្យ data នោះរៀងខ្ពស់ហ្នឹងគឺដោយសារអំពើហិង្សានឹងអំពើហិង្សានៅទីនេះវាអាចមានទាំងផ្លូវកាយទាំងផ្លូវចិត្តមានករណីមួយចំនួនអ្នកដែលគាត់ជាអ្នកដូចជាស្ត្រីហើយគាត់រកស៊ីនៅតាមសេវាកំសាន្តហ្នឹងណាគាត់ត្រូវបានភ្ញៀវវាយធ្វើបាបដោយសារតែគាត់ស្មាតោះខ្មែរយើងពាក្យសាមញ្ញរបស់យើងថាខ្ទើយហ្នឹងហើយដោយសារតែគាត់មានអត្តសញ្ញាណរបៀបហ្នឹងហើយមួយទៀតគាត់មានករណីខ្លះពួកគាត់ត្រូវបានពួកស្ទៀវគប់ដុំថ្មទៅលើពួកគាត់ក៏មានដែរហ្នឹងហើយអញ្ចឹងទាំងអស់នេះគឺជាបញ្ហាប្រឈមធ្ងន់ធ្ងរមកលើសហគមន៍អ្នកដែលមានអត្តសញ្ញាណ gender និងនិន្នាការភេទចម្រុះហើយបើស្ត្រីវិញខ្ញុំគិតថាពួកគាត់ប្រឈមខ្លាំងជាងពួកខ្ញុំទៀតចា៎អរគុណច្រើនចាអរគុណច្រើនចានេះខ្ញុំសូមជាការបញ្ជាក់បន្ថែមទៅកាន់លោកគ្រូសម្អាតផងដែរចាដោយសារតែដោយលោកគ្រូបានបញ្ជាក់អញ្ចឹងអង្គការលីកាដូគឺបានធ្វើការក៏ដូចជាបានធ្វើការសិក្សាជាក់លាក់ទៅនឹងករណីអំពើហិង្សានេះផងដែរចាហើយនៅពេលថ្មីនេះអង្គការលីកាដូក៏បានចេញផ្សាយនៅអត្ថបទសិក្សាមួយដែរដែលមានចំណងជើងថាគ្រប់គ្រាន់ហើយជនរងគ្រោះយ៉ាងតិច146នាក់បានស្លាប់ដោយសារអំពើហិង្សាក្នុងគ្រួសារនិងអំពើហិង្សាផ្លូវភេទបើចាប់តាំងពីឆ្នាំ2020មកចាចង់ជំរាបសួរលោកគ្រូផងដែរតកតងទៅនឹងការចេញផ្សាយអត្ថបទនេះតើអង្គការលីកាដូមានការសិក្សាយ៉ាងដូចម្តេចដែរចាសូមជឿបាទសូមអរគុណបាទតកតងនឹងការចេញផ្សាយនៅអត្ថបទនេះគឺដោយសារតែអង្គការលីកាដូយើងបានធ្វើការសិក្សាស្រាវជ្រាវទៅលើករណីដែលយើងបានទទួលហើយយើងមានការចាប់អារម្មណ៍ខ្លាំងតកតងនឹងការកើនឡើងនៃការស្លាប់ដែលកើតចេញដោយអំពើហិង្សាក្នុងគ្រួសារនិងការរំលោភផ្លូវភេទ
បាទ ចា អញ្ចឹងតាមការសិក្សាស្រាវជ្រាវរបស់យើងទៅយើងឃើញដោយអូនសំណាងលើកឡើងមកអញ្ចឹងថាបញ្ហាទី1គឺជាការស្ដីបន្ទោសទៅលើជនរងគ្រោះបាទបញ្ហាទី2គឺគេចាត់ទុកថាអំពើហិង្សាក្នុងគ្រួសារជារឿងឯកជនបាទ ចា ជារឿងគ្រួសារគេជារឿងឯកជនចំណុច2នេះវាជារឿងមួយដែលយើងមើលទៅជាការយល់ខុសខ្លាំងហើយចំណុចនេះហើយដែលបង្កឲ្យមានអំពើហិង្សាក្នុងគ្រួសារក៏ដូចជាការរំលោភបំពានផ្លូវភេទនេះវានៅតែបន្តកើតមានឡើងដោយសារតែមិនមានការជួយគ្នាបាទមិនមានការរួមគ្នានៅក្នុងការលុបបំបាត់នៅទម្រង់នៃការអំពើហិង្សាគ្រួសារក៏ដូចជាការរំលោភបំពានលើផ្លូវភេទនេះតកតងនឹងការដែលយល់ដូច្នេះព្រមទាំងការអនុវត្តច្បាប់យើងនៅមានភាពធូររលុងទៀតឥឡូវហើយដែលជាការព្រួយបារម្ភរបស់អង្គការវិកដោដែលយើងតែមានការផ្ដល់អនុសាសន៍ជាបន្តបន្ទាប់តកតងនឹងរឿងបញ្ហាច្បាប់ការអនុវត្តច្បាប់ការធ្វើវិសោធនកម្មច្បាប់អំពើហិង្សាក្នុងគ្រួសារការជួយជំរុញគ្រូឲ្យជាដើមនឹងធ្វើម៉េចឲ្យមានការពន្លឿនឲ្យបានឆាប់អញ្ចឹងយើងមើលទម្រង់ទាំងអស់នឹងថាវាកើតឡើងយ៉ាងម៉េចបាទទី1បើយើងនិយាយពីអំពើហិង្សានៅក្នុងគ្រួសារវិញវាកើតឡើងនិយាយរឿងផ្លូវការកើតឡើងទាក់ទងជាមួយនឹងប្តីអតីតប្តីមិត្តភ័ក្តិបាទឬក៏គូដណ្ដឹងផ្សេងដែលកើតឡើងហើយមានអំពើហិង្សាបាទហើយអំពើហិង្សាហ្នឹងគឺចង្ការមិនមែនតែម្ដងទេកើតហើយកើតទៀតរហូតទៅដល់ចុងក្រោយគឺមានការសម្លាប់បាទរហូតទៅដល់បាត់បង់ជីវិតហ្នឹងដោយសារអីដោយសារតែយើងមើលឃើញថាអំពើហិង្សារាងកាយដែលកើតឡើងហើយកំណត់ជាច្រើនដែលចាត់ទុកថាជារឿងឯកជនជារឿងគ្រួសាររបស់គេដោយមិនបានជួយជ្រោមជ្រែងឬក៏ជួយទប់ស្កាត់នឹងការពារសម្រាប់ជនរងគ្រោះបាទអញ្ចឹងវាបន្តកើតឡើងបាទហើយរឿងអំពើហិង្សាផ្លូវភេទដូចគ្នាដូចអូនសម្ដែងលើកឡើងអញ្ចឹងខ្លះដល់ប្តីប្រពន្ធដល់ប្រពន្ធថារំលោភផ្លូវភេទតែងតែមានការរិះគន់ទៅលើជនរងគ្រោះតែប្តីប្រពន្ធហេតុអីបានទៅចោទថាជាការរំលោភបំពានផ្លូវភេទបាទនេះជាការដាក់បន្ទោសព្រោះការរួមភេទទូប្តីទូប្រពន្ធក៏ដោយបើសិនជាគ្មានការព្រមព្រៀងគេចាត់ទុកថាជាការរំលោភបំពានហើយបាទពីព្រោះតើមានការព្រមព្រៀងបាទគេចាត់ទុកថាជាការជាប្តីប្រពន្ធហើយព្រមព្រៀងគ្នាអញ្ចឹងមិនមែនឲ្យតែមានការរៀបចំឲ្យចុះសម្បត្តិអាពាហ៍ពិពាហ៍អញ្ចឹងប្តីចង់រួមភេទពេលណាក៏បានពេលដែលស្ត្រីមានផ្ទៃពោះឬក៏ឈឺហើយបង្ខំធ្វើការរួមភេទអានឹងវាទៅជាចាត់ទុកស្ត្រីជាទេសកលជាឧបករណ៍របស់ខ្លួនបាទអានឹងគេហៅថាជាការរំលោភបំពានផ្លូវភេទហើយទោះបីជាប្តីក៏ដោយបាទបើសិនជាមិនមានការព្រមព្រៀងទេបាទអញ្ចឹងចំណុចនេះភាគច្រើនដែលគេតែងតែបន្ទោសទៅលើជនរងគ្រោះតាមការពិតរឿងនេះត្រូវជួយជ្រោមជ្រែងធ្វើម៉េចការពារទៅដល់ជនរងគ្រោះហើយការរំលោភបំពានម្ដងហើយម្ដងទៀតមិនមែនតែរាងកាយលើនេះคล้ายទៅជារឿងផ្លូវចិត្តទៀតកាលណារំលោភបំពានផ្លូវកាយកាន់តែខ្លាំងអាបញ្ហាផ្លូវចិត្តកាន់តែកើនខ្លាំងបាទអញ្ចឹងហើយបានអ្នកខ្លះរហូតទៅដល់សម្រាប់ចិត្តសម្រាប់ខ្លួនបាទធ្វើអត្តឃាតអីជាដើមដោយសារឥទ្ធិពលនៃអំពើហិង្សាលើផ្លូវកាយឬក៏ផ្លូវភេទដែលធ្វើឲ្យផ្លូវចិត្តគាត់ធ្ងន់ធ្ងរគាត់អាចនឹងគិតខ្លីគឺទៅសម្រាប់ខ្លួនជាដើមអានេះដែលជាទស្សនវិជ្ជាដែលយើងមើលឃើញកន្លងមកនេះបាទអញ្ចឹងនេះជារឿងអំពើហិង្សាក្នុងគ្រួសារជាដើមហើយជាការទៀតកើតចេញអំពីម្ដាយក៏មានកើតចេញអំពីសាច់ញាតិរបស់ខ្លួននឹងក៏មានបាទជាពិសេសរឿងការរំលោភបំពានផ្លូវភេទភាគច្រើនដែលយើងឃើញអ្នកដែលស្លាប់ហ្នឹងក៏មានការកើតចេញអំពីសាច់ញាតិពីព្រោះការបើយើងមើលកត់សម្គាល់ទៅលើការរំលោភបំពានផ្លូវភេទហើយសម្លាប់ភាគច្រើនជនរងគ្រោះនិងជនដែលប្រព្រឹត្តជនល្មើសហ្នឹងស្គាល់គ្នា
ចឹងហើយអាការសម្លាប់ហ្នឹងគឺជាការសម្លាប់មួយអាចជាការបំបត្តិផុតតាងចឹងហ្នឹងគឺកើតឡើងដោយសារការរំលោភបំពានផ្លូវភេទហ្នឹងបាទអញ្ចឹងយើងឃើញថាអំពើហិង្សាក្នុងគ្រួសារនេះសូម្បីតែកូនអាយុ1ខែក៏អាចត្រូវបានសម្លាប់អត់ទាន់ដឹងក្តីអត់ទាន់បញ្យល់អីផងហើយគ្នាមិនបានដឹងក្តីផងក៏ត្រូវរកគ្រោះស្លាប់ដោយសារតែអំពើហិង្សានៅក្នុងគ្រួសារបាទនេះគឺជារឿងអនុធម៌ដែលនៅក្នុងរបាយការណ៍របស់អង្គការ Liga do ក៏យើងដាក់ថាលំមុំដល់ពេលយើងគ្រប់គ្នានឹងក្រោកឡើងដើម្បីធ្វើការទប់ស្កាត់ប្រយុទ្ធប្រឆាំងនឹងអំពើហិង្សាក្នុងគ្រួសារក៏ដូចជាការរំលោភបំពានផ្លូវភេទនឹងបាទនេះជាការកត់សម្គាល់ហើយវាជាការព្រួយបារម្ភព្រោះនៅពីឆ្នាំ2020មកអ្វីដែលយើងកត់សម្គាល់ថាអំពើហិង្សាឬការរំលោភបំពាននឹងការរំលោភបំពានផ្លូវភេទហើយត្រូវបានមានមនុស្សស្លាប់ច្រើនហ្នឹងគឺឆ្នាំ2024និងដើមឆ្នាំ2025នេះអង្គការ Liga do ចាត់ទុកថាការអំពើហិង្សាក្នុងគ្រួសារនិងការរំលោភបំពានផ្លូវភេទរហូតដល់ការសម្លាប់មនុស្សនេះវាមានការកើនឡើងហើយជាការមួយព្រួយបារម្ភដែលដល់ពេលយើងគ្រប់គ្នាទៅក្រោកឡើងដើម្បីរួមគ្នាទប់ស្កាត់ប្រយុទ្ធប្រឆាំងនឹងអំពើទាំងអស់ហ្នឹងបាទចាលោកគ្រូសំអាតសូមជាការបញ្ជាក់បន្ថែមពីលោកគ្រូបន្តិចចាដោយសារតែយើងមើលឃើញថាតាមរយៈអត្ថបទនៃការសិក្សានេះគឺមានជនរងគ្រោះរហូតដល់146នាក់បានស្លាប់ហើយនេះគឺមិនមែនជាការសិក្សាទូទាំងប្រទេសទេមានន័យថាតែតំបន់គោលដៅរបស់អង្គការ Liga do ក្នុងចំនួនត្រឹមតែ14រាជធានីខេត្តប៉ុណ្ណោះចាចង់ដឹងបន្ថែមផងដែរថាតើជនរងគ្រោះនៅក្នុងអត្ថបទសិក្សានេះយើងសំដៅទៅលើនរណាខ្លះអាចសូមលោកគ្រូបញ្ជាក់បន្ថែមហើយមួយទៀតនោះតើពួកគាត់មានការរងគ្រោះយ៉ាងដូចម្តេចខ្លះដែលរហូតដល់ឈានទៅដល់លទ្ធផលគឺរហូតដល់មានការស្លាប់យ៉ាងបែបនេះចាសូមជឿបាទសូមអរគុណចំណុចនេះដូចជាខ្ញុំបានលើកបញ្ជាក់ខ្លះហើយតែទៅដល់អំពើហិង្សាក្នុងគ្រួសារហ្នឹងគឺរឿងខ្លះគឺប្តីប្រពន្ធគាត់មានរងនៅអំពើហិង្សាជាបន្តបន្ទាប់ដោយអូនសំណាងក៏បានលើកឡើងដែរថាក្នុងស្ត្រីទៅការស្រាវជ្រាវក្នុងស្ត្រី10នាក់ឃើញមានអំពើហិង្សានៅក្នុងគ្រួសារឬក៏ប្តីធ្លាប់វាយហ្នឹងប្រហែលហើយអញ្ចឹងអំពើហិង្សាក្នុងគ្រួសារហ្នឹងគឺចង្កោទៅគាត់អត់បានដល់ព័ត៌មានទៅអ្នកណាម្នាក់បាទពីព្រោះបើសិនជាគាត់បានជួបអ្នកណាម្នាក់គាត់ផ្ដល់ព័ត៌មានឬក៏គាត់អាចចែករំលែកព័ត៌មានទៅរកអ្នកដែលគាត់ទុកចិត្តឬក៏ទៅរកអ្នកដែលអាចជួយគាត់បានអានឹងគឺជារឿងល្អប៉ុន្តែចង្កោទៀតគាត់លាក់ទុកបាទលាក់ទុកក្នុងចិត្តទៅបាទហើយអំពើហិង្សាហ្នឹងកាន់តែកើនទៅរហូតដល់ពេលណាមួយគឺមានការសម្លាប់ចង្កោមិនមែនថាប្តីទៅសម្លាប់ប្រពន្ធនឹងទេចង្កោប្រពន្ធនឹងយូរទៅគាត់ព្រមលែងបានគាត់ព្រមលែងបានគាត់តបតដោយអចេតនាអីមួយទៅវាធ្វើឲ្យប្តីនឹងស្លាប់ក៏មានដែរអានេះបើយើងមើលហើយចង្កោទៀតអំពើហិង្សានឹងវាចេះតែបន្តមិនមែនថាប្រពន្ធនេះអាចសម្លាប់ដល់កូនដល់អ្នកនៅក្នុងផ្ទះអីជាដើមអញ្ចឹងតែដែលយើងមើលឃើញទស្សនវិជ្ជាទាំងអស់នេះដោយសារតែចង្កោរឿងខ្លះទៀតគាត់បានទៅប្តឹងអាជ្ញាធរដែលមានសមត្ថកិច្ចដែរប៉ុន្តែអាជ្ញាធរបានធ្វើការសម្របសម្រួលអញ្ចឹងទៅរស់នៅជាមួយគ្នាវិញហើយអំពើហិង្សាក៏អត់ចប់កើតឡើងតទៅទៀតរហូតទៅដល់រឿងមានឈានទៅដល់អំពើហិង្សាធ្ងន់ធ្ងរទៅរហូតដល់ស្លាប់អានោះគឺយើងមើលឃើញបាទអញ្ចឹងហើយយើងបានយើងបែងចែកថាចង្ការស្វាមីរបស់គាត់បាទតែប្រើប្រាស់អំពើហិង្សាជាញឹកញយរហូតដល់ស្លាប់ហ្នឹងមួយទៀតការលែងលះនេះហើយដែលយើងប្រើពាក្យអតីតស្វាមីលែងលះហើយប៉ុន្តែនៅតែចង់មកត្រូវរើជាមួយនឹងប្រពន្ធមកចង់រួមជាមួយប្រពន្ធប៉ុន្តែប្រពន្ធមិនអាចទទួលយកបានដោយសារតែភាពអំពើហិង្សានិងបញ្ហាផ្សេងកើតមកដល់ពេលមិនប្រក៏កើតជារឿងសម្លាប់នឹងក៏មានបាទជាការសម្លាប់មិនសម្លាប់ដល់ប្រពន្ធ
កូននៅនឹងប្រមាណក៏មានការស្លាប់សម្លាប់ទៅទៀតហ្នឹងគឺជាអំពើហិង្សាដែលយើងបានឃើញកន្លងមកហើយជាការទៀតដៃគូបាទដៃគូក៏មានច្រើនដែរនៅក្នុងការសម្លាប់បាទដោយសារតែដៃគូមួយដែលគាត់ឃើញអឺនៅគាត់ទទួលរងនៅអំពើហិង្សាបាទផ្លូវចិត្តផ្លូវពេទ្យឬក៏ផ្លូវកាយអីជាដើមអញ្ចឹងទៅគាត់អាចនឹងសុំបាយឬក៏អីទៅក៏បង្កើតជាអំពើហិង្សាអាចមានការសម្លាប់អញ្ចឹងទៅហ្នឹងគឺក៏កើតដែរហើយខ្លះទៀតគ្រាន់តែជាមិត្តភ័ក្តិក៏មានការសម្លាប់អញ្ចឹងដែរបាទអញ្ចឹងនេះជាអំពើហិង្សាក្នុងគ្រួសាររឿងខ្លះទៀតគឺចេញពីសាច់ញាតិនៅក្នុងគ្រួសារនឹងទាំងមួយដោយសារតែការខឹងសម្បានៅក្នុងគ្រួសារហ្នឹងក៏ប្រើហិង្សារហូតទៅដល់ហិង្សាធ្ងន់ធ្ងរបង្កឲ្យមានមនុស្សនៅក្នុងគ្រួសារហ្នឹងស្លាប់ទៅទៀតទាំងការស្លាប់ម្ដាយស្លាប់ពុកកូនឬក៏ប្អូនមួយអីជាដើមនៅក្នុងគ្រួសារនេះដែលយើងធ្វើការកត់សម្គាល់មកបន្តទៅនៅអំពើហិង្សាហើយអំពើហិង្សាផ្លូវភេទដូចគ្នាដែរន័យថាយើងនិយាយចំទៅថារំលោភឲ្យសម្លាប់ណាបាទអាហ្នឹងគឺក៏វាកើតមានច្រើនទៅលើរឿងទាំងអស់ហ្នឹងហើយយើងឃើញថាមិនមែនតែស្ត្រីទេរឿងពុកម៉ែចាប់ពីអាយុ5ឆ្នាំ4ឆ្នាំក៏មានការស្លាប់ដោយសារការរំលោភមានផ្លូវភេទនឹងជាច្រើនផងដែរតែជាចំណុចមួយគួរឲ្យមានការព្រួយបារម្ភសម្រាប់ថាបញ្ហាការជន់រងគ្រោះស្លាប់ដោយសារអំពើហិង្សាក្នុងគ្រួសារនិងការរំលោភមានផ្លូវភេទនេះវាអាចនឹងមានការកើតឡើងទៅទៀតនឹងហើយគឺបំផុតយើងគ្រប់គ្នាត្រូវយល់ទាំងអស់គ្នាថាអំពើហិង្សានៅក្នុងគ្រួសារជារឿងសង្គមជារឿងសង្គមជាតិដែលត្រូវតែចូលរួមទាំងអស់គ្នាដើម្បីធ្វើការទប់ស្កាត់និងប្រឆាំងអំពើរំលោភបំពានផ្លូវភេទក៏ដូចគ្នាដែរជារឿងរបស់សង្គមមិនមែនជារឿងរបស់បុគ្គលទេបើសិនជាគ្រប់គ្នាបានយល់គឺនៅតាមសហគមន៍នៅតាមភូមិមូលដ្ឋានរបស់គាត់អាចរួមគ្នាដើម្បីទប់ស្កាត់រាល់អំពើហិង្សាទាំងនេះចំណែកបងសំណាងវិញមានជាការសង្កេតក៏ដូចជាកត់សម្គាល់បែបណាដែរជុំវិញជនរងគ្រោះដែលគាត់បានរងគ្រោះមកពីអំពើហិង្សានេះចាតើភាគច្រើនគាត់ពួកគាត់ជាណានាដែរហើយតើពួកគាត់រងគ្រោះយ៉ាងដូចម្ដេចខ្លះដែរចាសូមអញ្ជើញអរគុណច្រើនលីណាមែនតើខ្ញុំគិតថាខ្ញុំក៏ជាផ្នែកមួយនៃខ្ញុំជាបុគ្គលម្នាក់ដែលរងគ្រោះដោយសារអំពើហិង្សាដែរបើខ្ញុំរំលឹកពីកុមារភាពបន្តិចចង់កាលពីខ្ញុំនៅក្មេងដោយសារខ្ញុំកើតមកខ្ញុំក៏ព្រាឪពុកអញ្ចឹងតែប៉ុតឪខ្ញុំក៏ជាអ្នកប្រើអំពើហិង្សាដែររហូតដល់ម៉ែខ្ញុំលែងគ្នាជាមួយឪតាំងខ្ញុំនៅក្នុងពោះមកពេលដែលខ្ញុំកើតមកសង្សារខ្ញុំដោយសារតែខ្ញុំកើតមកនៅក្នុងសិតតែស្រីណាអញ្ចឹងនឹងឲ្យខ្ញុំត្រូវបានម៉ែវាយតិចតួចដែរប៉ុន្តែខ្ញុំចាត់ទុកថាវាអំពើហិង្សាធ្ងន់ធ្ងរអីទេសម្រាប់ខ្ញុំមួយម៉ែខ្ញុំណាប៉ុន្តែអ្វីដែលខ្ញុំមើលឃើញថាពីកុមារភាពដែលខ្ញុំមើលឃើញអំពើហិង្សាធ្ងន់ធ្ងរហ្នឹងគឺថាពីអ៊ំពីពូពីអីដែលគាត់នៅជិតផ្ទះខ្ញុំហ្នឹងណាគឺដោយសារផ្ទះខ្ញុំមានយាយមួយដែលគាត់ចំណាហើយអញ្ចឹងទៅយាយខ្ញុំហ្នឹងណាអញ្ចឹងទៅដូចថាមានគេគោរពអីច្រើនដល់ពេលអញ្ចឹងពេលដែលអ៊ំពូមីងអីដែលគាត់ឆ្លោះគ្នានៅជុំវិញផ្ទះហ្នឹងប្រពន្ធរបស់គាត់តែវាយគ្នាណាប្រពន្ធរបស់គាត់តែទៅរត់មកផ្ទះខ្ញុំអញ្ចឹងខ្ញុំដឹងខ្ញុំឮខ្ញុំឃើញពីទស្សនវិជ្ជាដែលប្តីបោចសក់ប្រពន្ធនៅផ្លូវគេទៅចាប់គាត់ប្តីរត់វាយប្រពន្ធមានបាត់ហៅមានអីមកដល់ផ្ទះរបស់ខ្ញុំអញ្ចឹងណាមានច្រើនរូបភាពហ្នឹងហើយតែត្រឡប់មកវិញអ្នកណាគេដែលជាជនងាយរងគ្រោះដោយសារតែអំពើហិង្សាខ្ញុំគិតថាភាគច្រើនខ្ញុំប្រើភាសាថាអ្នកដែលគាត់ femininity អ្នកដែលគាត់មានភាពជាស្ត្រីនៅក្នុងខ្លួនចា feminine people so នៅពេលដែលនិយាយពី feminine people វាមានស្ត្រីមានអ្នកដែលគាត់ជាអ្នកស្រឡាញ់ភេទដូចគ្នាហើយជាអ្នកដែលគាត់ដូច gender ជាស្ត្រីអីជាដើមហ្នឹងហើយក្រៅពីហ្នឹងខ្ញុំឃើញថាកុមារីហើយនិងកុមារាក៏ជាជនរងគ្រោះខ្លាំងមែនទែនអំពីអំពើហិង្សាហើយនៅពេលដែលយើងនិយាយពីកុមារ
ពួកគាត់រងគ្រោះមិនមែនតែរងគ្រោះនៅថា direct impact ភ្លាមៗទេផលជះភ្លាមៗទេមិនរងគ្រោះតែភ្លាមប៉ុណ្្នឹងហើយចប់ទេវាប៉ះទង្គិចផ្លូវចិត្តរបស់គាត់ធ្ងន់ធ្ងររហូតដល់ទៅពេលដែលគាត់វិវត្តទៅពេលខាងមុខទៀតដល់ធំទៀតអញ្ចឹងណាអញ្ចឹងវា long term impact ខ្លាំងមែនទែនទៅកាន់បញ្ហាផ្លូវចិត្តរបស់ពួកគាត់នៅពេលដែលគាត់រស់នៅក្នុងគ្រួសារដែលមានអំពើហិង្សាឬក៏គាត់រស់នៅក្នុងសង្គមដែលពោពេញទៅដោយអំពើហិង្សានិងការប្រើប្រាស់ពាក្យសម្ដីដែលមិនបានគោរពនឹងឲ្យតម្លៃគ្នាក្នុងន័យរើសអើងគ្នាឬក៏ការប្រើប្រាស់អំពើហិង្សាឲ្យគ្នាទៅវិញទៅមកអញ្ចឹងសម្រាប់ខ្ញុំយល់ថារាល់ថ្ងៃការដែលយើងរស់នៅក្នុងភាពវិសមភាពយើងរស់នៅក្នុងអំពើហិង្សានៅក្នុងសង្គមដែលវានាំឲ្យមានខាតមាននៅប្រព័ន្ធវិសមភាពសង្គមប្រព័ន្ធដែលដាក់បន្ទុកទៅលើស្ត្រីឬក៏អ្នកដែលមាន feminine ប្រព័ន្ធដែលផ្ដល់សិទ្ធិអំណាចតិចតួចទៅកាន់អ្នកដែលគាត់មាន feminine ឬក៏អ្នកដែលគាត់គួរទទួលបាននូវសិទ្ធិអំណាចតែពួកគាត់ទទួលបានវាចេញមកពីប្រព័ន្ធតែមួយគត់ដែលយើងថាប្រព័ន្ធបេដាធិបតេយ្យ patriarchy អញ្ចឹងខ្ញុំគិតថាដោយសារតែប្រព័ន្ធនេះហើយទៅធ្វើឲ្យសង្គមយើងវាមានបញ្ហាជាច្រើនចាក់ឫសគល់ហើយក្នុងនោះគឺជាបញ្ហានៃអំពើហិង្សានៅតែម្ដងដែលអំពើហិង្សាវាប្រកបផលអវិជ្ជមានខ្លាំងមែនទែនមិនត្រឹមតែសង្គមប៉ុន្តែវាប៉ះពាល់ខ្លាំងទៅកាន់ផ្លូវចិត្តរបស់មនុស្សវាប៉ះទង្គិចខ្លាំងទៅកាន់ផ្លូវចិត្តរបស់មនុស្សហើយជាពិសេសផ្លូវចិត្តរបស់កុមារហើយខ្ញុំដោយសារខ្ញុំធ្លាប់ជាជនរងគ្រោះម្នាក់អំពីអំពើហិង្សាទាំងផ្លូវកាយនិងផ្លូវចិត្តពីសង្គមនិងពីសំណាក់ក្រុមគ្រួសារនិងពីអ្នកជិតខាងខ្ញុំយល់ថាពេលខ្លះការដែលខ្ញុំឆេវឆាវការដែលខ្ញុំមិនសូវចេះគ្រប់គ្រងអារម្មណ៍អីទាំងអស់នេះវាអាចជាកត្តាឬក៏ផលជះពី childhood trauma របស់ខ្ញុំការប៉ះទង្គិចឬក៏ជំងឺបាក់ស្បាតកាលពី childhood របស់ខ្ញុំដែលខ្ញុំជួបប្រទះទាំងអស់ហ្នឹងអញ្ចឹងប្រហែលជាយើងត្រូវតែចាត់វិធានការជាបន្តក្នុងការបញ្ឈប់រាល់ទម្រង់នៃអំពើហិង្សាហើយខ្ញុំមានអារម្មណ៍ថាសង្គមសពថ្ងៃវាកំពុងវិវត្តទៅក្រោយព្រោះវាអំពើហិង្សាវាកើតឡើងច្រើនមែនតើឥឡូវហ្នឹងហើយវាច្រើនទម្រង់ទៀតឥឡូវហ្នឹងវាមាន AI វាមានបណ្ដាញសង្គមវាមានអីទាំងអស់ហ្នឹងវាមាន cyber bullying អីទាំងអស់ហ្នឹងដែលវាជាផ្នែកមួយនៃអំពើហិង្សាផ្លូវចិត្តទៅកាន់មនុស្សគ្រប់គ្នាជាពិសេសអ្នកដែលគាត់ដូចខ្ញុំនិយាយដដែលអ្នកដែលមិនចូលទៅក្នុង system នៃ patriarchy ណាបេដាធិបតេយ្យហ្នឹងចាអរគុណចាអរគុណច្រើនចានៅពេលនេះដោយសារយើងបានពិភាក្សាគ្នាច្រើនហើយពេលនេះកម្មវិធីរបស់យើងក៏សូមសម្រាប់បន្តិចសិនចាស្ត្រីនិងកុមារត្រូវរស់នៅចាក់ផុតពីអំពើហិង្សាគ្រប់ទម្រង់ត្រូវអនុវត្តច្បាប់ស្ដីពីការទប់ស្កាត់អំពើហិង្សាក្នុងគ្រួសារនិងកិច្ចការពារជនរងគ្រោះឲ្យបានតឹងរ៉ឹងដោយគ្មានការយោគយល់ឋានៈបនស័ក្តិមានឬក្រអ្វីទាំងអស់ប្រមុខរាជរដ្ឋាភិបាលនិងប្រព័ន្ធតុលាការត្រូវជំរុញសកម្មភាពបញ្ចប់អំពើហិង្សាគ្រប់ទម្រង់លើស្ត្រីនិងកុមារនិងដាក់ទោសទណ្ឌជនល្មើសដើម្បីផ្ដល់យុត្តិធម៌ដល់ជនរងគ្រោះបរិសុទ្ធពិតបរិសុទ្ធល្អដាច់ខាតមិនប្រើវប្បធម៌ហិង្សាលើស្ត្រីនិងកុមារក្នុងការដោះស្រាយបញ្ហាផលិតដោយ Confrel ស្ត្រីនិងកុមារត្រូវរស់នៅចាក់ផុតពីអំពើហិង្សាគ្រប់ទម្រង់ត្រូវអនុវត្តច្បាប់ស្ដីពីការទប់ស្កាត់អំពើហិង្សាក្នុងគ្រួសារនិងកិច្ចការពារជនរងគ្រោះឲ្យបានតឹងរ៉ឹងដោយគ្មានការយោគយល់ឋានៈបនស័ក្តិមានឬក្រអ្វីទាំងអស់ប្រមុខរាជរដ្ឋាភិបាលនិងប្រព័ន្ធចានៅពេលនេះកម្មវិធីស្ត្រីអាចធ្វើបានរបស់យើងវិលសូមស្វាគមន៍ប្រិមត្តសាជាថ្មីចាស្វាគមន៍មកកាន់
ប្រធានបទរបស់យើងដែលជជែកថ្ងៃនេះគឺនិយាយអំពីផលប៉ះពាល់នៃអំពើហិង្សាក្នុងគ្រួសារនិងអំពើហិង្សាក្នុងផ្លូវភេទចាហើយតាមរយៈប្រធានបទរបស់យើងនៅថ្ងៃនេះវាគ្មិនកិត្តិយសរបស់យើងទាំងពីររូបក៏បានធ្វើការពិភាក្សាគ្នាលើកឡើងច្រើនទាក់ទងជុំវិញនឹងស្ថានភាពអំពើហិង្សាក៏ដូចជាជនរងគ្រោះដែលបានរងគ្រោះនៃអំពើហិង្សានេះចាហើយសូមដើម្បីកុំឲ្យជាការខាត់ពេលវេលាយូរក៏សូមធ្វើការបន្តនៅការពិភាក្សាទៅលើប្រធានបទរបស់យើងនៅថ្ងៃនេះបន្តទៀតចាដោយសារតែសូមជូនសំណួរទៅកាន់លោកគ្រូសំអាតហ្មងទេដោយសារតែកុំឲ្យខាត់ពេលវេលាហើយណាមួយពេលវេលាយើងក៏ខ្លីដែរដោយសារតែយើងធ្វើការលើកឡើងច្រើនទាក់ទងនឹងអំពើហិង្សាហើយអំពើហិង្សាបច្ចុប្បន្ននៅតែកើតមានហើយក្នុងនោះយើងឃើញថាឈានទៅដល់លទ្ធផលធ្ងន់ធ្ងរគឺជនរងគ្រោះមានការស្លាប់ផងដែរចាលោកគ្រូអាចបញ្ជាក់បានទេទាក់ទងទៅនឹងមូលហេតុដែលបណ្ដាលឲ្យកើតមាននៅអំពើហិង្សានេះចាសូមជឿបាទសូមអរគុណបាទដូចយើងបានពិភាក្សាកន្លងមកនេះក៏មានមូលហេតុមួយចំនួនហើយដែលតកតងទៅអំពើហិង្សាហ្នឹងបាទយើងមើលទៅថាទី1គឺតកតងនឹងការមិនផ្ដល់តម្លៃឬក៏ការបន្តអាប់ទៅដល់ជនរងគ្រោះបាទដោយអំពើហិង្សាទាំងផ្លូវកាយទាំងផ្លូវទាំងផ្លូវកាយទាំងផ្លូវចិត្តហ្នឹងឬក៏ផ្លូវភេទហ្នឹងហើយទី2យើងមើលឃើញអំពីការចាត់ទុករឿងអំពើហិង្សាក្នុងគ្រួសារឬការលោកភាពលើភេទជារឿងឯកជនបាទហើយទី3គឺរឿងការរើសអើងបាទអានឹងវាជាមូលហេតុ3ដែរហើយក្រៅពីនោះក៏យើងមានឃើញមូលហេតុច្រើនទៀតដែរដូចជារឿងយើងឃើញបញ្ហាគ្រឿងសង្វឹងរឿងយានក៏វាជារឿងមូលហេតុសម្រាប់អំពើហិង្សានៅក្នុងគ្រួសារនេះមួយដែរបាទហើយមួយទៀតគឺការអនុវត្តច្បាប់បាទការអនុវត្តច្បាប់ដូចជារឿងអំពើហិង្សាក្នុងគ្រួសារអីយើងគិតទៅថាបទល្មើសមួយចំនួនជាបទល្មើសស្រាលអាចធ្វើការសម្របសម្រួលបានអីហ្នឹងវាជារឿងមួយដូចជាលើកទឹកចិត្តទៅវិញយើងគិតថាប៉ុណ្ណាស្រាលបាទមួយដល់ថាវាយបាត់ដបងបែកក្បាលហើយយើងចាត់ទុកថាអានឹងស្រាលទេសម្រាប់ស្រួលឲ្យគាត់រស់នៅជាមួយគ្នាវិញទៅសួរថាថ្ងៃហ្នឹងដាក់បែកក្បាលថ្ងៃក្រោយទៅវាលឹះនឹងទៀតតែហ្នឹងទៅគិតដែរថាអំពើហិង្សាក្នុងគ្រួសារគឺតែមិនគួរធ្វើការសម្របសម្រួលបានទេបើសិនជាមានហិង្សាកើតឡើងណាបាទពីព្រោះយើងដឹងថាបើសិនយើងរស់នៅជាមួយគ្នាបានក៏យើងចែកទៅគ្នាទៅកុំប្រើប្រាស់នៅអំពើហិង្សាវាជារឿងខុសច្បាប់ហើយវាអាចបង្កឲ្យមានការប៉ះពាល់រាងកាយការបាត់បង់ជីវិតអីជាដើមបាទហើយមូលហេតុផ្សេងទៀតដូចអូនសំណាងលើកឡើងថាសង្គមយើងចំនួនយើងឃើញទាំងអស់គ្នាដែរថានេះវាជាសង្គមទាំងមូលមិនមែនជារឿងរបស់បុគ្គលណាទេដែលយើងឃើញថាសិលធម៌វាហាក់ដូចជាមានការធ្លាក់ចុះណាបាទអានឹងវាអញ្ចឹងព្រោះយើងឃើញរឿងរំលោភប្រភេទខ្លះរំពុះចំសាច់ញាតិរបស់ខ្លួនเป็นការរំលោភទាននេះដែរអានឹងបើយើងគិតផ្នែកសិលធម៌វិញវាធ្ងន់ធ្ងរបាទតើតើនឹងរឿងទាំងអស់ហ្នឹងបាទប៉ុន្តែអ្វីដែលសំខាន់ហ្នឹងគឺការដែលនៅដែរចាត់ទុកអំពើហិង្សាក្នុងគ្រួសារឬក៏ការរំលោភពីលើភេទជារឿងឯកជនជាបុគ្គលអាហ្នឹងគួរតែមកដល់ពេលនេះគួរតែលុបចោលចាត់ទុកថាអ្នកដែលប្រព្រឹត្តអំពើហិង្សាក្នុងគ្រួសារនិងរំលោភបំពានលើភេទគឺជាអ្នកប្រព្រឹត្តមួយដែលត្រូវទទួលទណ្ឌកម្មឬក៏ទទួលទោសទៅតាមផ្លូវច្បាប់ដែលត្រូវតែអនុវត្តតាមផ្លូវច្បាប់ឲ្យបានជាដាច់ខាតបាទហើយការរើសអើងបាទដូចអូនសម្ដែងលើកឡើងឬស្រឡាញ់ភេទដូចគ្នាក៏មានការរើសអើងរឿងអ្នកក្រីក្រមួយចំនួនដែលគាត់មានអំពើហិង្សាក៏មានការរើសអើងមិនជួយជ្រោមជ្រែងឬក៏ការពារទៅដល់អ្នកដែលរងគ្រោះអីជាដើមអាហ្នឹងគឺយើងមើលទៅវាសិតតែការចេញពីរឿងការរើសអើង
បាទសិតតែជាការយល់ខុសអញ្ចឹងអាការយល់ខុសការយល់ដូចនេះយូរទៅសង្គមយើងវាមិនមានវិបត្តិធ្ងន់ធ្ងរដោយសារតែអំពើហិង្សាឬក៏ការរំលោភបំពានទៅភេទនឹងវាកើតឡើងច្រើនទៅវាជះឥទ្ធិពលមិនល្អសម្រាប់សង្គមជាតិដោយបងសំណាងលើកឡើងដែរថាគ្រួសារមួយបើសិនជាមានអំពើហិង្សាកូនគាត់ទូក្មេងដែលកើតមកដោយកណាប់សោចកាលណាតប្រឡាក់អីហើយពូក្បាលនៅក្នុងចិត្តរបស់គាត់ដកជាប់អញ្ចឹងចង្ការគាត់មានភាពបាក់ស្បាតដោយសារឃើញអំពើហិង្សាចង្ការទៀតគាត់មានវិបត្តិផ្លូវចិត្តអញ្ចឹងវិបត្តិនៃការបាក់ស្បាតឬវិបត្តិផ្លូវចិត្តនេះមិនមែនមកផ្លែតស្ដារបានទេវាយូរអង្វែងបើសិនជាគ្មានការជួយជាបាលផ្នែកផ្លូវចិត្តណាមួយទេបញ្ហាហ្នឹងថ្ងៃក្រោយទៅអាចវិវត្តក៏អាចប៉ះពាល់ហើយអ្នកដែលមានវិបត្តិអញ្ចឹងថ្ងៃក្រោយគ្រាន់តែឃើញទៅលេខឃើញមានអំពើហិង្សាអីទៀតធ្វើគាត់ហ្នឹងភ័យខ្លាចឬក៏បាក់ស្បាតហើយមិនអញ្ចឹងទេព្រោះសារខ្លះកូនឃើញគំរូអញ្ចឹងថ្ងៃក្រោយគាត់អនុវត្តតាមអាហ្នឹងវាសិតជារឿងមួយដែលគួរតែរួមគ្នាទប់ស្កាត់និងលុបបំបាត់ទៅលើបញ្ហាទាំងអស់បាទចាចំណែកបងសំណាងវិញមានជាការយកឃើញបន្ថែមបែបណាជុំវិញកត្តាក៏ដូចជាមូលហេតុដែលបណ្ដាលឲ្យកើតមានអំពើហិង្សានេះចាសូមអញ្ជើញអរគុណច្រើនលីដាខ្ញុំអត់សូវខុសពីលោកគ្រូសំអាតទេវាមានហេតុផលច្រើនហើយតាមពិតហេតុផលហ្នឹងខ្ញុំបាននិយាយពីខាងដើមចាខ្លះខ្ញុំគិតថាដោយសារប្រព័ន្ធសង្គមយើងប្រព័ន្ធមិនតែខ្មែរទេណានិយាយនេះគឺជំនួយពិភពលោកគឺយើងប្រើប្រព័ន្ធមេដាធិបតេយ្យហើយវាអានេះឆ្លើយជាចម្លើយដែលមិន specific សមភាពកណ្ដាលអធិស្ឋានបងយើងសួរចម្លើយនេះអធិស្ឋានបងអាចមកពីបញ្ហាអ៊ីនធឺណិតប្រើប្រព័ន្ធមេដាតែនឹងហើយគឺមានតែប៉ុណ្្នឹងឯងចឹងដោយសារតែប្រព័ន្ធមេដាតែនឹងហើយដែលវាផលដូចជំនាញជាច្រើននៅក្នុងសង្គមចាអាចប្រហែលមកពីបញ្ហាអ៊ីនធឺណិតអញ្ចឹងយើងនេះខ្ញុំសូមបន្តពិភាក្សាជាមួយលោកគ្រូសំអាតបន្តសិនមុននឹងបងសំណាងភ្ជាប់ឡើងវិញចាលោកគ្រូ
អាចដោយសារយើងសង្កេតឃើញថាបញ្ហាអំពើហិង្សានៅតែកើតមានហើយក្នុងនោះក៏លោកគ្រូបានបញ្ជាក់ទៅនឹងមូលហេតុក៏ដូចជាកត្តាមួយចំនួនដែលបណ្ដាលកើតមានអំពើហិង្សានេះផងដែរចាចង់ដឹងអំពីដំណោះស្រាយក៏ដូចជាការចូលរួមបញ្ឈប់នៅអំពើហិង្សានេះចាចង់ដឹងថាគ្រប់ភាគីពាក់ព័ន្ធទាំងអស់ចាអាចថាសម្ដៅលើភាគីពាក់ព័ន្ធណាខ្លះដែលគាត់មានតួនាទីចូលរួមបញ្ឈប់នៅការកើតមានអំពើហិង្សាបន្តទៀតហើយថាតើការចូលរួមរបស់គាត់នោះត្រូវចូលរួមយ៉ាងដូចម្ដេចខ្លះដែរចាសូមចេញ បាទសូមអរគុណបាទខ្ញុំមុននឹងចូលដល់ថាតើយើងទាំងអស់គ្នាអ្នកណាខ្លះដែលអាចចូលរួមចំណែកហ្នឹងគឺចាខ្ញុំមើលឃើញថាទី1យើងត្រូវតែពង្រឹងនៅយន្តការឬក៏ពង្រឹងនៅគុណភាពមួយហៅថាសមភាព gender បាទចា៎ព្រោះមិននាំគ្នាពង្រឹងឲ្យមានការអនុវត្តដើម្បីឲ្យមានសមភាព gender នេះវាជារឿងសំខាន់ណាស់តែព្រោះតែមានសមភាព gender ហើយវាអាចបាត់លុបបំបាត់លើការទម្រង់រើសអើងអីផ្សេងបាទហើយដោយអូនសំណាងលើកឡើងថាបេដាធិបតេយ្យណាអញ្ចឹងក្នុងគ្រួសារនីមួយៗបែរនៅកម្ពុជានៅក្នុងពុទ្ធលោកជាច្រើនដែរមេគ្រួសារចាត់ទុកថាប្តីហ្នឹងជាមេគ្រួសារហើយដើម្បីឲ្យបានខ្លាយជាមេគ្រួសារគាត់ប្រើប្រាស់នៅអំណាចរបស់គាត់ក្របសកលបាទទាំងភរិយាទាំងកូនទាំងចៅវិញជាដើមអាហ្នឹងដែលវាឈានទៅដល់អំពើហិង្សាដែរភាគច្រើនដោយសារតែការដណ្ដើមអំណាចជាបេដាធិបតេយ្យបាទហើយមួយវិញទៀតយើងគិតអំពីយុត្តិធម៌សម្រាប់ជនរងគ្រោះអញ្ចឹងជនរងគ្រោះនៅពេលដែលគាត់រងគ្រោះហើយត្រូវធ្វើម៉េចឲ្យមានយុត្តិធម៌សម្រាប់គាត់បានន័យថាត្រូវមានការចូលរួមយ៉ាងម៉េចដើម្បីឲ្យមានយុត្តិធម៌ជាពិសេសគឺការអនុវត្តច្បាប់នេះហើយធ្វើម៉េចឲ្យមានសិទ្ធិភាពមិនមានការយោគយល់មិនមានការចាត់ទុកថាអំពើហិង្សាជារឿងគ្រួសារគេជារឿងឯកជនរបស់គេហើយជារឿងមិនអាចសម្រុះសម្រួលបានទេហើយជាពិសេសគឺការរំលោភមានផ្លូវភេទគឺมันអាចធ្វើការសម្រុះសម្រួលការប្រព័ន្ធតុលាការបានទេតែពង្រឹងនៃការអនុវត្តច្បាប់ហើយតុលាការត្រូវតែពង្រឹងនៅយន្តការរបស់ខ្លួនបាទពីព្រោះប្រព័ន្ធយុត្តិធម៌ប្រព័ន្ធតុលាការយើងដឹងហ្នឹងរឿងពង្រឹងយុត្តិធម៌មិនមែនការផ្ដល់យុត្តិធម៌សម្រាប់ជនរងគ្រោះទេវាត្រូវមានវិធានការផ្សេងៗទៀតដូចជានៃការរក្សាការពារអីធ្វើម៉េចឲ្យមានប្រសិទ្ធភាពណាត្រូវធ្វើម៉េចរក្សាការពារទៅដល់សុខភាពរបស់កូនរបស់ក្មេងនៅក្នុងអំពើក្នុងហិង្សាក្នុងគ្រួសារហ្នឹងត្រូវធ្វើម៉េចឲ្យមានកិច្ចការពីច្បាប់ឲ្យបានពេញលេញសម្រាប់ពួកគាត់ឬក៏អាចមានជំរកសុខភាពអីជាដើមអញ្ចឹងទៅហ្នឹងគឺជាគោលសំណងអញ្ចឹងប្លង់ឲ្យវិញថាតើយើងត្រូវចូលរួមយ៉ាងម៉េចអញ្ចឹងបើយើងនិយាយអំពីពលរដ្ឋគ្រប់រូបត្រូវចាប់ដើមចេញពីខ្លួនយើងបាទម្នាក់ចេញពីគ្រួសាររបស់យើងចេញពីសហគមន៍របស់យើងចេញពីសង្គមរបស់យើងត្រូវតែចាត់ទុកថាអំពើហិង្សានៅក្នុងគ្រួសារនេះជារឿងសង្គមជាតិអំពើរំលោភបំពានផ្លូវភេទនេះជារឿងសង្គមជាតិដែលយើងរួមគ្នាគាំទ្រទៅលើជនរងគ្រោះគឺមិនជួយទៅដល់ជនរងគ្រោះទីមួយបើកុំឲ្យរងគ្រោះទាន់គាត់ថាយើងត្រូវធ្វើការទប់ស្កាត់គឺអំពើហិង្សាចិត្តនឹងកើតឡើងយើងត្រូវរួមគ្នាដើម្បីទប់ស្កាត់អញ្ចឹងបើសិនជាពលរដ្ឋអ្នកចិត្តខាងគាត់គិតថាมันអាចគាត់ទប់ស្កាត់បានគាត់អាចតាក់ទងទៅអាជ្ញាធរដែលមានសមត្ថកិច្ចដើម្បីឲ្យមកអនុវត្តហើយអាជ្ញាធរត្រូវតែមានវិធានការដើម្បីទប់ស្កាត់កុំឲ្យរងគ្រោះទាន់កុំគិតថាបណ្ដាអត់ទាន់ឃើញមានហិង្សាអត់ទាន់ឃើញមានរបួសស្នាមផងការយល់អញ្ចឹងគឺធ្វើឲ្យគ្រោះថ្នាក់សម្រាប់ជនរងគ្រោះអញ្ចឹងគឺគេត្រូវទប់ស្កាត់មុនដើម្បីកុំឲ្យមានមនុស្សរងគ្រោះហ្នឹងហើយមួយទៀតគឺត្រូវមិនត្រូវបន្តបង្អាប់ទេយើងគ្រប់គ្នាបន្តបង្អាប់ទៅឬក៏ដាក់បន្ទុកសម្រាប់ជនរងគ្រោះទេឲ្យតែជួយគាំទ្រគាត់ជួយស្វែងធ្វើម៉េចកិច្ចការពីសម្រាប់ពួកគាត់ណាឲ្យខុសរួចផុតពីអំពើហិង្សានៅក្នុងគ្រួសារឬការរំលោភបំពានផ្លូវភេទហ្នឹងបាទហើយមួយទៀតគឺត្រូវតែ
ធ្វើមិនក៏ដោយបើសិនជាមានអំពើហិង្សាក្នុងគ្រួសារឬការរំលោភបំពានផ្លូវភេទត្រូវតែដល់ព័ត៌មានបាទទៅសមត្ថកិច្ចឬក៏អង្គការសង្គមស៊ីវិលដែលយើងបានស្គាល់ដើម្បីឲ្យជួយទៅដល់ជនរងគ្រោះបាទនៃអំពើហិង្សាក្នុងគ្រួសារការរំលោភបំពានផ្លូវភេទហើយចំពោះរដ្ឋាភិបាលលោកត្រូវតែពង្រឹងនៅយន្តការដើម្បីធ្វើម៉េចទប់ស្កាត់បង្ការប្រឆាំងជាមួយនឹងអំពើហិង្សាក្នុងគ្រួសារឬក៏ការរំលោភបំពានផ្លូវភេទហ្នឹងតាមយន្តការនៃការអនុវត្តច្បាប់តាមយន្តការរបស់តុលាការបង្កើននៅទីជម្រកសុវត្ថិភាពសម្រាប់ជនរងគ្រោះបាទមិនឲ្យមានការទទួលកិច្ចគាំពៀនឲ្យបានទូលំទូលាយហើយមួយទៀតបានន័យថាយុត្តិធម៌ត្រូវតែកើតមានសម្រាប់ជនរងគ្រោះហើយតែធានាការអនុវត្តច្បាប់ហ្នឹងវាមានប្រសិទ្ធភាពសម្រាប់គាត់ហើយធានានៅសមភាព gender បាទធ្វើម៉េចឲ្យជំរុញនិងបង្កើនឲ្យមានការគោរពទៅលើគោលការណ៍នៃសមភាព gender ហ្នឹងបាទហើយមួយទៀតដែរយើងឃើញបច្ចុប្បន្នទោះបីជារាជរដ្ឋាភិបាលនិងអាជ្ញាធរពាក់ព័ន្ធខិតខំប្រឹងប្រែងធ្វើការនឹងដែរប៉ុន្តែវាអត់ទាន់មានប្រសិទ្ធភាពពេញលេញទេដោយសាររាជរដ្ឋាភិបាលគួរតែគិតអំពីការបំរុងអំពីធនធានសម្រាប់ជួយទៅដល់ជនរងគ្រោះដោយអំពើហិង្សានៅក្នុងគ្រួសារឬក៏រំការដុំពៀនផ្លូវភេទនិងដូចជាពាក់ទងថវិកាពាក់ទងនឹងធនធានផ្សេងៗទៀតធ្វើម៉េចឲ្យមានការជួយជ្រោមជ្រែងឲ្យបានពេញលេញណាសម្រាប់បញ្ហារបស់នឹងហើយមួយទៀតអ្វីដែលសំខាន់គឺត្រូវតែធ្វើវិសោធនកម្មទៅវត្តថាគតិយុត្តជាភាសាគឺច្បាប់អំពើហិង្សាក្នុងគ្រួសារឬការជួយទៅដល់ជនរងគ្រោះនៃអំពើហិង្សាហ្នឹងឲ្យមានការថាកាន់តែមានប្រសិទ្ធភាពហើយមានការដាក់ទោសទណ្ឌឲ្យបានពេញលេញសម្រាប់អ្នកដែលប្រព្រឹត្តចាអរគុណច្រើនចាចំណែកបងសំណាងវិញអាចបងបន្ថែមអំពីមូលហេតុដែលបណ្ដាលឲ្យកើតមានអំពើហិង្សានេះចាហើយសូមភ្ជាប់ទៅកាន់បងផងដែរអំពីការចូលរួមរបស់គ្រប់ភាគីពាក់ព័ន្ធទាំងអស់តាក់ទងទៅនឹងការចូលរួមបញ្ឈប់ក៏ដូចជាលុបបំបាត់អំពើហិង្សានេះចាសូមជើញអរគុណច្រើនលីណាចំពោះសំណួរដែលសួរថាមូលហេតុនោះខ្ញុំឆ្លើយបានខ្លះៗវាតែមានតែចម្លើយមួយទៀតដែលខ្ញុំគិតថាជាមូលហេតុចម្បងដោយសារតែចំនួនអ្នកដែលគាត់ជា representation ណាភាពជាតំណាងរបស់អ្នកដែលរងគ្រោះហ្នឹងវាអត់មាននៅក្នុង policy making process នៅក្នុងការធ្វើគោលនយោបាយនៅក្នុងការធ្វើសេចក្តីសម្រេចចិត្តវាអត់មានណាឧទាហរណ៍នៅក្នុងរដ្ឋសភាមានតំណាងស្ត្រីតែប្រមាណរូបទេបើគិតទៅប្រហែលប្រមាណ 10% ម្ដងគឺស្ត្រីហើយបើតំណាងដែលជាអ្នកខ្សែភេទដូចគ្នាអត់មានទេអ្នកដែលគាត់ជាជនជាតិដើមភាគតិចអីក៏អត់មានដែរអញ្ចឹងបើយើងនិយាយពី representation របស់អ្នកស្រឡាញ់សំទោសរបស់អ្នករងគ្រោះពីអំពើហិង្សានេះវាអត់មានហ្មងពីច្រើនអ្នក represent ឲ្យអ្នករាល់ថ្ងៃនេះអ្នក represent ហ្នឹងគឺសុទ្ធតែជាបរិសុទ្ធទាំងអស់នៅក្នុងរដ្ឋសភាហ្នឹងអញ្ចឹងអូខេអញ្ចឹងតបជាមួយនឹងសំណួរចុងក្រោយដែលលីដានិយាយសួរតាក់ទងជាមួយនឹងការចូលរួមរបស់ភាគីពាក់ព័ន្ធដើម្បីប្រយុទ្ធប្រឆាំងឬទប់ស្កាត់រាល់ទម្រង់នៃអំពើហិង្សាខ្ញុំគិតថា NGO បានខិតខំប្រឹងប្រែងធ្វើច្រើនហើយខ្ញុំគិតថារឿងដែលសំខាន់គឺរដ្ឋាភិបាលគួរពង្រឹងបន្ថែមទៀតនៅការងាររបស់ខ្លួនព្រោះខ្ញុំឃើញថារាល់ថ្ងៃការងាររបស់គាត់នៅមានកម្រិតខ្ពស់មែនតើខ្ញុំលើកឧទាហរណ៍ខ្លីមួយមាន hotline មួយដែលជា hotline របស់ក្រសួងកិច្ចការនារីសហការជាមួយនឹងក្រសួងពាក់ព័ន្ធដទៃទៀតតាក់ទងជាមួយនឹងថាពេលស្ត្រីមានបញ្ហាស្ត្រីអាចតាក់ទងទៅ hotline 1280គត់តែគ្មានណាដឹងទេអត់មានអ្នកស្គាល់ទេ hotline ហ្នឹងខ្ញុំមើលឧទាហរណ៍ខ្លីមួយហ្នឹងមានអ្នកស្គាល់ទេ hotline 1280គត់ហ្នឹងពេលស្ត្រីមានវិបត្តិអំពើហិង្សាផ្នែកលើគ្រួសារអំពើហិង្សាផ្នែកលើ gender អំពើហិង្សាក្នុងគ្រួសារក៏មានវិបត្តិផ្លូវចិត្តអីចឹងឬក៏ផ្ទេទៅគឺអាចប្រឹក្សាទៅនឹងផ្នែកច្បាប់អីដែរតែគ្មានអ្នកណាដឹងហើយគ្មានអ្នកណាគេយកចិត្តទុកដាក់នឹងនិយាយពីរឿងនឹងឲ្យបានច្រើនផ្សព្វផ្សាយឲ្យបានច្រើនទេអញ្ចឹងអាហ្នឹងគឺជាចន្លោះប្រហោងរបស់ក្រសួងពាក់ព័ន្ធហើយអានេះជាឧទាហរណ៍ទូចមួយទេតែខ្ញុំគិតថាក្រសួងនៅធ្វើការងារខ្វះចន្លោះច្រើនខ្ញុំ
ខ្ញុំហ៊ាននិយាយអញ្ចឹងហើយខ្ញុំឃើញថាភាគច្រើនមានអ្នកលះបង់ធ្វើការងារដើម្បីប្រយោជន៍ដើម្បីការងារអ្នកដែលជាជនងាយរងគ្រោះហ្នឹងវាតិចមែនតើបើយើងប្រៀបធៀបចំនួនមន្ត្រីរាជការដែលធ្វើការនៅក្រសួងយកប្រាក់ខែរាជហ្នឹងអញ្ចឹងខ្ញុំសូមឲ្យពួកគាត់ពង្រឹងបន្ថែមទៀតនៅការងារនិងការយកចិត្តទុកដាក់ចំពោះអ្នកដែលគាត់ជាជនងាយរងគ្រោះទាំងអស់ហ្នឹងហើយចំពោះdevelopment partner ដៃគូអភិវឌ្ឍវារៀងពិបាកដោយសារតាមរយៈចុងក្រោយនេះយើងឃើញថា grant ជាច្រើនឬក៏ថវិកាជាច្រើនត្រូវបានកាត់ផ្តាច់តែខ្ញុំសង្ឃឹមថាភាគីពាក់ព័ន្ធជាពិសេស development partner នៅតែបន្តជួយផ្ដល់ថវិកាដើម្បីគ្រប់គ្រងទៅលើការងារទាំងអស់នេះជាមួយចុងក្រោយខ្ញុំគិតថាជាអ្នកចូលរួមចំណែកធ្ងន់ធំដែរក្នុងការជួយលុបបំបាត់នៅរដ្ឋតម្រង់នៃអង្គើហិង្សាហើយដែលពួកគាត់មានលុយតែភាគច្រើនគាត់បានប្រើលុយហ្នឹងដើម្បីប្រយោជន៍ជាតិភាគច្រើនគឺ private sector ខ្ញុំគិតថាវាគួរតែដល់ពេលហើយដែល private sector គួរតែ invest គួរតែចាយលុយ CSR របស់គាត់នៅក្នុងផ្លូវដ៏ត្រឹមត្រូវនៅក្នុងផ្លូវមួយដែលជួយការងារសង្គមពិតប្រាកដមិនមែនជួយគ្រាន់តែជួយឲ្យតែបានមួយផ្លែគឺជាការជួយធ្វើយ៉ាងណាឲ្យអ្នកដែលងាយរងគ្រោះពិតប្រាកដនោះអាចជៀសផុតពីរាល់ទម្រង់នៃការប្រើប្រាស់អំពើហិង្សាផ្សេងហើយជាឱកាសនេះខ្ញុំក៏សូមភាសាវាអស់ពេលជាឱកាសនេះក៏សូមឆ្លៀតបង្ហាញអំពី hotline សម្រាប់សហគមន៍អ្នកស្រាញភេទដូចគ្នានេះបានសម្រាប់តែសហគមន៍អ្នកស្រាញភេទដូចគ្នាដោយសារពួកយើងធ្វើជាមួយពួកគាត់បើសិនជាពួកគាត់មានតម្រូវការប្រឹក្សាយោបល់ផ្លូវចិត្តឬក៏ចង់មានអ្នកស្ដាប់រឿងរ៉ាវក្នុងចិត្តគាត់អាចតាក់ទងមកកាន់ TVO បានតាមរយៈលេខទូរស័ព្ទដែល017គាត់អាចតាក់ទងមកជាមួយនឹងក្នុងគម្រោងរបស់ពួកយើងដែលគម្រោងពួកយើងលើកកម្ពស់សុខភាពផ្លូវចិត្តសម្រាប់ពួកគាត់ហើយបើពួកគាត់ចង់មានអ្នកស្ដាប់ក្នុងចិត្តគាត់អាចតាក់ទងបានគឺមានលេខ017 222 372ហើយលេខហ្នឹងគឺមាន Telegram ផងដែរអញ្ចឹងគាត់អាចរៀបរាប់រឿងរ៉ាវក្នុងចិត្តរបស់ពួកគាត់ Hello អាចជួយធ្វើឲ្យគាត់ healing ពីបញ្ហាផ្លូវចិត្តរបស់ពួកគាត់ដែលកើតមានដោយសារអំពើហិង្សានានានៅក្នុងសង្គមចាខ្ញុំគិតថាខ្ញុំមានតែប៉ុណ្្នឹងអរគុណច្រើនលីដាចាអរគុណច្រើនចាដោយសារពេលវេលាយើងមកដល់ទីបញ្ចប់ហើយចាជាចុងក្រោយនោះចាវាគ្មិនទាំងពីររូបរបស់យើងមានអ្វីជាការលើកឡើងចុងក្រោយសម្រាប់កម្មវិធីរបស់យើងនៅពេលនេះចាសូមជូនទៅកាន់លោកគ្រូសម្អាតចាបាទសូមអរគុណហើយខ្ញុំយល់ឃើញថាកម្មវិធីនេះវាជាល្អកម្មវិធីល្អមួយបាទសម្រាប់ដល់ព័ត៌មានឬក៏ចំណេះដឹងសម្រាប់បងប្អូនជាពលរដ្ឋតែអ្វីដែលសំខាន់ខ្ញុំនៅតែយល់ឃើញថាដល់ពេលហើយដែលយើងគ្រប់គ្នាត្រូវយល់ដឹងអំពីអំពើហិង្សាក្នុងគ្រួសារនិងការរំលោភបំពានផ្លូវភេទជាពិសេសគឺការបង្រៀនឬក៏បង្កើនឲ្យមានសមភាព gender បាទនៅក្នុងសង្គមយើងបាទពីព្រោះយើងឃើញស្ត្រីជារឿងមួយចាំបាច់ក្នុងការចូលរួមចំណែកក្នុងការអភិវឌ្ឍសង្គមមួយដ៏សំខាន់អញ្ចឹងវាដល់ពេលដែលត្រូវពន្លឿនធ្វើម៉េចឲ្យមានសមភាព gender ហ្នឹងហើយទី2ចំពោះជនរងគ្រោះត្រូវតែធានាថានឹងទទួលបានយុត្តិធម៌បាទចំពោះមុខច្បាប់ហើយការទូនីតិនៃការអនុវត្តច្បាប់ត្រូវតែពង្រឹងគុណភាពក្នុងការអនុវត្តដោយមិនចាត់ទុកជារឿងអំពើហិង្សាក្នុងគ្រួសារឬក៏អំពើបំពានផ្លូវភេទហ្នឹងជារឿងបុគ្គលឬក៏អាចសម្របសម្រួលបានទេតែអនុវត្តឲ្យបានតឹងរ៉ឹងហើយរឿងទាំងអស់នេះត្រូវចាប់ផ្ដើមពីខ្លួនយើងពីសហគមន៍របស់យើងពីរហូតទៅដល់សង្គមយើងទាំងមូលត្រូវតែរួមគ្នាបានអាចលុបបំបាត់ឬក៏ទប់ស្កាត់ទៅរាល់ទម្រង់នៃអំពើហិង្សាគ្រួសារនៃការរំលោភបំពានផ្លូវភេទបាទចាអរគុណច្រើនចាបងសំណាងចាសូមជើញខ្ញុំមានខ្លីទេលីដាខ្ញុំអរគុណច្រើនខ្ញុំគិតថាវាដល់ពេលដែលយើងកំណក់ម្លាយកុំចាត់ទុកថារឿងអំពើហិង្សាគឺជារឿងធម្មតាអាឡូលឺអេចាទទួលបានបងសូមចាអញ្ចឹងយើងកំណក់ម្លាយរឿងអំពើហិង្សាថាជារឿងធម្មតារឿងទី1រឿងទី2ពង្រឹងការអនុវត្តច្បាប់វាជារឿងចាំបាច់មែនទែនរឿងទី3ដោយលោកគ្រូសម្អាតបានលើកឡើងចូលកុំធ្វើខ្លួនជាអ្នកដែលប្រព្រឹត្តអំពើហិង្សាអាចប្រជុំបានលុះត្រាតែអ្នកទាំងអស់គ្នាគឺជាអ្នកផ្ដើមក្នុងការដែលធ្វើជាអ្នកដែលមានអវិហិង្សាសកម្មមានន័យថាជាបុគ្គលដែលមិនប្រព្រឹត្តអំពើហិង្សាអញ្ចឹងខ្ញុំគិតថាយើងគួរតែដល់ពេលដែលយើងគួរតែនាំគ្នាលុបបំបាត់ឬក៏បញ្ឈប់ឬក៏
បើកាត់បន្ថយការប្រើប្រាស់អំពើហិង្សាក្នុងសង្គមដោយផ្ដើមចេញពីយើងទាំងអស់គ្នាម្នាក់ៗនៅក្នុងសង្គមហ្នឹងធ្វើខ្លួនជាអ្នកដែលមិនប្រព្រឹត្តអំពើហិង្សាហ្នឹងហើយអរគុណ ចាអរគុណច្រើនចានៅពេលនេះពេលវេលាកម្មវិធីរបស់យើងបានឈានចូលដល់ទីបញ្ចប់ជាចុងក្រោយក៏សូមថ្លែងអំណរគុណទៅដល់វត្តមានវាគ្មិនរបស់យើងទាំងពីររូបដែលបានចូលរួមពិភាក្សានៅក្នុងប្រធានបទរបស់យើងនៅថ្ងៃនេះហើយបានក៏ដូចជាការផ្ដល់នៅព័ត៌មានដ៏មានសារៈសំខាន់ក៏ដូចជាអនុសាសន៍សំខាន់នៅក្នុងការចូលរួមលុបបំបាត់ក៏ដូចជាបញ្ឈប់នៅអំពើហិង្សានេះចាហើយជាចុងក្រោយនោះក៏សូមថ្លែងអំណរគុណផងដែរទៅដល់ប្រិមិត្ត ពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាតាមដានស្ដាប់និងទស្សនាកម្មវិធីរបស់យើងតាំងពីដើមរហូតដល់ទីបញ្ចប់ចាហើយជាចុងក្រោយនោះក៏សូមខន្តីអភ័យទោសផងដែរនៅរកកំហុសខុសឆ្គងទាំងឡាយណាដែលកើតឡើងដោយអចេតនាពេលនេះនាងខ្ញុំនិងវាគ្មិនទាំងពីររូបរួមទាំងក្រុមការងារទាំងអស់ចាក៏សូមអរគុណនិងសូមគោរពលា